គណៈប្រតិភូទីមេត្រីបេសកជនពិសេសអង្គការសហប្រជាជាតិនៅថ្ងៃច័ន្ទសប្តាហ៍នេះបានធ្វើដំណើរទៅកាន់ប្រទេសមីយ៉ាន់ម៉ាជាលក្ខណ៍សម្ងុំនេះបាទការចេញផ្សាយដោយទីប្រឹក្សាព័ត៌មាន AP នៅថ្ងៃទី16ខែសីហាឆ្នាំ2022កាលពីថ្ងៃច័ន្ទសប្តាហ៍នេះបេសកជនពិសេសអង្គការសហប្រជាជាតិហៅកាត់ថា UN ប្រចាំមីយ៉ាន់ម៉ាទៅតែចេញដំណើរទៅប្រទេសអន្តិនមួយនេះជាលក្ខណ៍សម្ងុំក្តចាប់តាំងពីលោកស្រីត្រូវបានតែងតាំងឲ្យកាន់តួនាទីនេះកាលពីខែតុលាឆ្នាំ2000 21នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានអាភេនៅថ្ងៃអង្គារទី16ខែសីហាឆ្នាំ2022ដំណើរទស្សនកិច្ចរបស់លោកស្រី Noeline Zezer កើតមានឡើងបន្ទាប់ពីការអំពីវាណ িউ ថ្មីចំក្រោយគេរបស់ក្រុមប្រឹក្សាសន្តិសុខ UN ដែលស្នើឲ្យមានការបញ្ចប់ជីវត្ត៍បន្ទាន់នៅអង្គភាពហឹងសាគ្រប់តម្រុងព្រមទាំងការបើកទទួលចំណួយមនុស្សធម៌ដោយពំមានការរៀបរៀងនៅក្នុងប្រទេសមីយ៉ាន់ម៉ាណែនាំពីអង្គការសហប្រជាជាតិលោក Stephen Ducherich បាននិយាយថាលោកស្រី Hezer នឹងផ្ដោតលើការស្វែងរកដំណោះស្រាយចំពោះស្ថានភាពដែលកាន់តែដុនដាបកដីបារំចាំបាច់បន្ទាន់នេះនេះហើយនឹងផ្នែកអន្តរជាតិទីទៀតអំឡងអនាគតរបស់លោកស្រីគោបញ្ជាថាយ៉ាងណាមិញលោកဒូជេរិកបានបានបញ្ហាបែបដូចនេះទេថាតើលោកស្រីเฮเซอร์នឹងជួបជាមួយឋានដឹកនាំនៃរដ្ឋថាភីបាល់យូធីមីយ៉ាន់ម៉ាឬជាមួយអតីតមេដឹកនាំមីយ៉ាន់ម៉ាលោកស្រីអងសាន់ស៊ូជីដែលកំពុងជាប់ខំខាំងដែរឬអត់ខណៈការចង់ជួបលោកស្រីស៊ូជីគឺជាការទៀមទារយុមុខហើយរបស់ UN ប៉ុន្តែបាទតាម អំពីរបបយោធាមីយ៉ាន់ម៉ាវិញលោកស្រីเฮសើនឹងទៅដល់មីយ៉ាន់ម៉ានៅថ្ងៃពុទ្ធសប្តាហ៍នេះហើយកំឡុងពេលទស្សនកិច្ចលោកស្រីនឹងជួបពិភាក្សាជាមួយមេដឹកនាំព្រមទាំងមន្ត្រីចាន់ខ្ពស់មីយ៉ាន់ម៉ាប៉ុន្តែมันមានសម្ដីសម្ជក់ជាមួយលោកស្រីស៊ូជីត្រូវបានធ្វើឡើងនោះឡើយ